នៅថ្ងៃទី12ខែកក្កដាឆ្នាំ2021វេលាម៉ោង 10:40 នាទីយប់នៅមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញលោកឪពុកតូនីបានទទួលមរណភាពនៅក្នុងជន្មាយុ79ឆ្នាំបន្ទាប់ពីលោកមានជំងឺធ្ងន់ធ្ងរអស់រយៈពេល1ខែកន្លងមកនេះបើតាមសេចក្តីជូនដំណឹងរបស់លោកអភិបាលអូលីវីយេឈ្មោះហាស្លេអភិបាលប្រសាហគមន៍កាតូលិកភូមិភាគភ្នំពេញប្រភពដដាលបន្តថាសូមបងប្អូនអធិដ្ឋានអង្វរព្រះជាម្ចាស់សូមព្រះអង្គទទួលយកនៅវិញ្ញាណក្ខន្ធរបស់លោកឪពុកតូនីឲ្យបានសម្រាកយ៉ាងសុខសាន្តរួមជាមួយព្រះអង្គលោកឪពុកតូនីបានថ្វាយជីវិតទាំងស្រុងដើម្បីបម្រើព្រះអង្គម្ចាស់យេស៊ូគ្រីស្ទនិងប្រជារាស្ត្ររបស់ព្រះអង្គម្ចាស់ក្នុងមុខងារជាបូជាចារសាសនទូតអស់រយៈពេល52ឆ្នាំនៅក្នុងប្រទេសបង់ក្លាដេសចាប់ពីឆ្នាំ1975រហូតដល់ឆ្នាំ1990នៅក្នុងប្រទេសកម្ពុជាវិញតាំងពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ1990មកលោកអភិបាលអូលីវីយេក៏បានសម្ដែងនឹងការចូលរួមរំលែកទុក្ខដោយអធិដ្ឋានសម្រាប់ក្រុមគ្រួសាររបស់លោកឪពុកតូនីនិងក្រុមសាសនទូតនៃគ្រឹះស្ថានសម្ដេចបាបសម្រាប់សាសនទូតក្រៅប្រទេសលោកថាយើងសូមសម្ដែងនៅសមានចិត្តដ៏ស្មោះស្ម័គ្រក្នុងការអធិដ្ឋានសម្រាប់ក្រុមគ្រួសាររបស់លោកឪពុកតូនីនៅក្នុងប្រទេសអ៊ីតាលីនិងជាពិសេសសម្រាប់អស់លោកបូជាចារនៃគ្រឹះស្ថានសម្ដេចបាបសម្រាប់សាសនទូតក្រៅប្រទេសដែលជាបងប្អូនជាទីស្រឡាញ់របស់លោកក្នុងប្រទេសកម្ពុជានិងនៅជុំវិញពិភពលោកសូមព្រះជាម្ចាស់ប្រោសប្រទានការលួងលោមចិត្តនិងសេចក្តីសង្ឃឹមដល់អស់លោកផងលោកឪពុកតូនីវិនដ្រាមីនជាបូជាចារកាតូលិកនៃគ្រឹះស្ថានសម្ដេចបាបសម្រាប់សាសនទូតក្រៅប្រទេសលោកប្រសូតនៅថ្ងៃទី4ខែតុលាឆ្នាំ1942នៅបាដូរ៉េប្រទេសអ៊ីតាលីលោកទទួលអគ្គសញ្ញាតែងតាំងជាបូជាចារនៅថ្ងៃទី2ខែកក្កដាឆ្នាំ1969ក្រោយទទួលអគ្គសញ្ញាតែងតាំងជាបូជាចារពីឆ្នាំ1969ដល់ឆ្នាំ1974លោកបម្រើកិច្ចការនៅក្នុងគ្រឹះស្ថានសម្ដេចបាបសម្រាប់សាសនទូតក្រៅប្រទេសនៅក្នុងប្រទេសអ៊ីតាលីនៅក្នុងឆ្នាំ1975និងឆ្នាំ1990លោកឪពុកតូនីបានបំពេញបេសកកម្មជាសាសនទូតនៃប្រទេសបង់ក្លាដេសលោកឪពុកតូនីបានមកដល់ប្រទេសកម្ពុជានៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ1990ហើយបំពេញបេសកកម្មបម្រើដំណឹងល្អក្នុងព្រះសហគមន៍កាតូលិកកម្ពុជារហូតដល់ពេលបច្ចុប្បន្នអស់រយៈពេល31ឆ្នាំ។